ហើយនេះបងប្អូនសាច់គោសាច់គោខ្ញុំនឹងស្លោម្ជូរគ្រឿងបងប្អូនខ្ញុំស្លោម្ជូរគ្រឿងខ្ទិះថ្ងៃនេះយកទៅវត្តទិញទួចចូលបុណ្យភ្ជុំបិណ្ឌបុណ្យភ្ជុំបិណ្ឌអានេះសាច់គោបងខ្ញុំឲ្យពីរបស់នេះខ្ញុំនឹងធ្វើស្លោម្ជូរគ្រឿងខេតហើយនេះបងប្អូនស្បែកគោខ្ញុំនឹងដាក់នៅក្នុងស្លោម្ជូរគ្រឿងខ្ញុំនឹងខ្ញុំមានស្ដាយខ្លះហើយខ្លាចវាខូចបងប្អូនយកដាក់ក្នុងស្លោម្ជូរគ្រឿងទៅវាបន្លែដែរណាបងប្អូនអូខេបងប្អូនអានេះគ្រឿងខ្ញុំ This is my គ្រឿង that I mix together ground it together okay this is there's lemongrass in it lemongrass grass kefir lime leaf garlic galangals turmeric okay all of that I'm going to put it in I'm going to put two since it's going to be